បបួលរមស្លឹងខ្ញុំឲ្យក្រោកមកបន្តថាត្រៀមនឹងឡើងរមហើយមិនក៏ចែកទៅនិយាយពីមន់ទាវិញដែលឮតែគេញ៉ាំសាញ់វាមន់ទាញ៉ាំអីផ្សេងនឹងកើតចែកចែកចូលចិត្តញ៉ាំវាឬបានសុំបីពេលរមក៏នៅឃើញវាដែរសុំបីពេលរមក៏នៅឃើញមន់ទាដែរប្លង់ប្លង់ញ៉ៃឯនាំគ្នាលេងត្រុតតាំងចិត្តបរិសុទ្ធឯណាជារបំខ្មែរឆាឆារ៉ាចរាមុំបងអើយវៃកំមបងអើអើយកំប្លង់ប្លង់ញ៉ៃឯនាំគ្នាលេងត្រុតតាំងចិត្តបរិសុទ្ធឯណាជារបំខ្មែរឆាឆារ៉ាចរាមុំបងអើយវៃកំមបងសងចែកមកបបួលរមហាស្លឹងខ្ញុំឲ្យក្រោកមកបន្តថាត្រៀមនឹងឡើងរមហើយមិនក៏ចែកទៅនិយាយពីមន់ទាវិញដែលឮតែគេញ៉ាំសាញ់វាមន់ទាញ៉ាំអីផ្សេងនឹងកើតចែកចែកចូលចិត្តញ៉ាំវាឬបានសុំបីពេលរមក៏នៅឃើញវាដែរសុំបីពេលរមក៏នៅឃើញមន់ទាដែរត្រង់តាំងចិត្តបរិសុទ្ធឯណាជារប